ទី1គាត់មកគុំអាជុនទី2ប្រយ័ត្នប្រយែងដូចគ្នាគាត់ធ្វើពីជុនទី2គាត់ជឿត្រារបស់យូសេបអាប៊ីឌីនគាត់ធ្វើពីជុនទី2គាត់ធ្វើពីជុនទី2ខ្ញុំដាក់លោកតែរត់ទៅ